សូមជម្រាបសួរនិងស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសំណង់និងអចលនៈតប្រចាំសប្តាហ៍ជារៀងរាល់សប្តាហ៍យើងតែងលើកយកព័ត៌មានសំខាន់ៗពាក់ព័ន្ធទៅនឹងវិស័យសំណង់និងអចលនៈទ្រព្យនៅកម្ពុជាជូនលោកអ្នកនាងទស្សនាដូច្នេះកុំឲ្យខាត់ពេលយូរសូមអញ្ជើញទៅទស្សនាមាតិកាព័ត៌មានដូចតទៅសម្ដេចហ៊ុនសែនស្នើឲ្យពិនិត្យលទ្ធភាពសាងសង់ផ្លូវល្បឿនលឿនភ្នំពេញបាវិតក្រសួងសាធារណការនឹងចាប់ផ្ដើមសាងសង់ផ្លូវនិងស្ពានសំខាន់ៗជាច្រើនក្នុងពេលឆាប់ៗនេះក្រុមហ៊ុន2ស្នើសុំបង្កើតតំបន់សេដ្ឋកិច្ចពិសេសលើផ្ទៃដី1600 ហិកតាក្នុងខេត្តព្រះសីហនុការរៀបចំប្រព័ន្ធដឹកជញ្ជូននិងលំនៅឋានដែលមានតម្លៃសមរម្យនឹងជួយដល់កំណើនសេដ្ឋកិច្ចគម្រោងហេដ្ឋារចនាសម្ព័ន្ធនៅសង្ហបុរីចូលរួមក្នុងកម្មវិធីពានរង្វាន់ហេដ្ឋារចនាសម្ព័ន្ធឆ្នាំ2019សហការឧបត្ថម្ភដោយ ISI Palm ជាប់ធុនជានិរន្តរ៍ Color បរិក្ខារដែលមានមុខងារនិងការរចនាដ៏ល្អឥតខ្ចោះ Polygon ទយោឧត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ Redcon Red Mix ការពារជំរាបទឹកពីសហរដ្ឋអាមេរិកសម្ដេចហ៊ុនសែនស្នើឲ្យពិនិត្យលទ្ធភាពសាងសង់ផ្លូវល្បឿនលឿនភ្នំពេញបាវិតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអំពាវនាវឲ្យពិនិត្យលទ្ធភាពជាក់ស្ដែងក្នុងការកសាងគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតដែលត្រូវបានពន្យាពេលក្រោយសិក្សាចប់តាំងពីឆ្នាំ2017ក្នុងវេទិកាស្ដីពីការវិនិយោគនិងពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមនៅឯទីក្រុងហាណូយសម្ដេចបានស្នើឲ្យស្ថាប័នពាក់ព័ន្ធនៅកម្ពុជាទាំងអស់ពន្លឿនគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតដើម្បីជំរុញពាណិជ្ជកម្មរវាងប្រទេសទាំងពីរសម្ដេចក៏បានបន្តទៀតថាក្រោយពេលបញ្ចប់គម្រោងផ្លូវល្បឿនលឿនភ្នំពេញដែលនឹងឆ្ពោះបន្តទៅដល់ទីក្រុងហូជីមីញវានឹងក្លាយជាចំណុចប្រសព្វនៅច្រកព្រំដែនអន្តរជាតិបាវិតដែលជាចំណុចប្រមូលផ្ដុំដ៏សំខាន់មួយនៅក្នុងរបៀងសេដ្ឋកិច្ចភាគខាងត្បូងបើយោងតាមការសិក្សារបស់ក្រសួងសាធារណការនិងដឹកជញ្ជូននិងអង្គការជប៉ុនចៃការផ្លូវល្បឿនលឿនភ្នំពេញបាវិតប្រវែង160គីឡូម៉ែត្រនេះត្រូវចំណាយថវិកាប្រមាណ$3,900 លានអាមេរិកដែលនេះគឺច្រើនជាងផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុក្រសួងសាធារណការនឹងចាប់ផ្ដើមសាងសង់ផ្លូវនិងស្ពានសំខាន់ៗក្នុងពេលឆាប់ៗខាងមុខនេះយោងតាមការបញ្ជាក់ផ្ទាល់របស់ឯកឧត្តមស៊ុនច័ន្ទថុលទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងនឹងធ្វើការបើកការដ្ឋានសាងសង់ផ្លូវសំខាន់ៗចំនួន5ខ្សែនិងស្ពានចំនួន1ខ្សែក្នុងពេលដ៏ខ្លីខាងមុខនេះខណៈការសិក្សានិងការស្វែងរកថវិកាត្រូវបានបញ្ចប់តាមការបញ្ជាក់របស់ឯកឧត្តមផ្លូវទាំងនោះរួមមានផ្លូវជាតិលេខ10តភ្ជាប់ពីសំឡូតដល់កោះកុងផ្លូវជាតិលេខ2ផ្លូវជាតិលេខ41ភ្ជាប់ពីផ្លូវជាតិលេខ4មកផ្លូវជាតិលេខ3ផ្លូវជាតិលេខ31ភ្ជាប់ពីបែកគូសចុះមកដល់កំពង់ត្រាចនិងផ្លូវជាតិលេខ33ពីកំពតមកកែបក្រៅពីនេះក្រសួងក៏កំពុងសិក្សាស្ពានឆ្លងកាត់ទន្លេមេគង្គពីក្រចេះផងដែរក្រុមហ៊ុន2ស្នើសុំបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅលើផ្ទៃដី1600 ហិកតាក្នុងខេត្តព្រះសីហនុក្រុមហ៊ុនចំនួន2បានធ្វើការស្នើសុំអភិវឌ្ឍដីទំហំ1600 ហិកតាក្នុងខេត្តព្រះសីហនុឲ្យក្លាយជាតំបន់សេដ្ឋកិច្ចពិសេសតាមរយៈការធ្វើអនុប្រយោគនេះបើយោងតាមការបញ្ជាក់របស់រដ្ឋបាលខេត្តព្រះសីហនុកាលពីថ្ងៃទី7 ខែតុលាឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុបានបើកកិច្ចប្រជុំពិភាក្សាទៅលើសំណើខាងលើនេះដែលមានការចូលរួមពីលោកអភិបាលស្រុកស្ទឹងហាវអ្នកជំនាញរបស់សាលាខេត្តក៏ដូចជាមន្ត្រីនៃមន្ទីរដែលពាក់ព័ន្ធនានាក្នុងនោះក្រុមហ៊ុន Thanin Tharat Import Export Co Ltd និងក្រុមហ៊ុន Central Gain Cambodia Co Ltd បានសុំអនុញ្ញាតធ្វើអនុប្រយោគជាដីឯកជនរបស់រដ្ឋស្ថិតនៅឃុំកៅផុសស្រុកស្ទឹងហាវទៅជាដីកម្មសិទ្ធិអចិន្ត្រៃយ៍របស់ខ្លួនដើម្បីបង្កើតតំបន់សេដ្ឋកិច្ចពិសេសសម្រាប់អភិវឌ្ឍស្របតាមទិសដៅគោលនយោបាយរបស់រដ្ឋាភិបាលជាក់ស្ដែងរដ្ឋបាលកម្ពុជាកាលពីពេលថ្មីៗនេះបានសម្រេចគាំទ្រឲ្យមានការបង្កើតតំបន់សេដ្ឋកិច្ចពិសេសមួយទៀតលើផ្ទៃដីជាង55ហិកតានៅខេត្តព្រះសីហនុការរៀបចំប្រព័ន្ធដឹកជញ្ជូននិងលំនៅឋានដែលមានតម្លៃសមរម្យនឹងជួយដល់កំណើនសេដ្ឋកិច្ចការពង្រឹងបណ្ដាញដឹកជញ្ជូនប្រកបដោយប្រសិទ្ធភាពនិងលំនៅឋានមានតម្លៃសមរម្យគឺជាការចូលរួមចំណែកដ៏សំខាន់ក្នុងការជំរុញសេដ្ឋកិច្ចនៅកម្ពុជាក៏ដូចជានៅក្នុងបណ្ដាប្រទេសអាស៊ីអ្នកជំនាញកិច្ចការអន្តរជាតិនិងជាសាស្ត្រាចារ្យកិច្ចការពិភពលោកនៃមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកលោកអ៊ីសុផលបានមានប្រសាសន៍ថាការជាប់គាំងចរាចរណ៍គឺមិនមែនជាក្តីប្រាថ្នាសម្រាប់អ្នករាល់គ្នាប្រជាជនចង់បានបណ្ដាញដឹកជញ្ជូនដែលបង្កើនតម្លៃផ្ទះរបស់ពួកគេដូចជានៅប្រទេសក្រៅការរស់នៅក្បែរស្ថានីយ៍រថភ្លើងក្តោបដីអាចបង្កើនតម្លៃផ្ទះគួរបន្ថែមថាឯកឧត្តមស៊ុនច័ន្ទថុលកាលពីពេលថ្មីៗនេះបានប្រកាសផែនការសាងសង់រថភ្លើងអាកាសពីទីក្រុងភ្នំពេញដល់ពហុកីឡដ្ឋានព្រែកភ្នៅដែលមានចម្ងាយប្រហែល18គីឡូម៉ែត្រក្នុងគោលបំណងជួយសម្រួលដល់ការកកស្ទះចរាចរណ៍នៅពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡា SEA Games ក្នុងឆ្នាំ2023
គម្រោងហេដ្ឋារចនាសម្ព័ន្ធរបស់សិង្ហបុរីនឹងចូលរួមក្នុងកម្មវិធីពានរង្វាន់ហេដ្ឋារចនាសម្ព័ន្ធឆ្នាំ 2019 ក្រុមហ៊ុន Bentley System Incorporated ដែលជាក្រុមហ៊ុនឈានមុខគេក្នុងការផ្តល់ដំណោះស្រាយ software និងសេវាកម្មផ្ទុកទិន្នន័យ Digital ជំរុញការរចនាការកសាងនិងប្រតិបត្តិការហេដ្ឋារចនាសម្ព័ន្ធបានប្រកាសគម្រោងជាច្រើននៅប្រទេសសិង្ហបុរីជាគម្រោងប្រកួតផ្ដាច់ព្រាត់ក្នុងកម្មវិធីពានរង្វាន់ហេដ្ឋារចនាសម្ព័ន្ធឆ្នាំ 2019 គណៈកម្មាធិការវិនិច្ឆ័យឯករាជ្យចំនួន12រូបដែលជាអ្នកជំនាញក្នុងឧស្សាហកម្មដ៏ឆ្នើមបានជ្រើសរើសអ្នកប្រកួតផ្ដាច់ព្រាត់ចំនួន54នាក់ក្នុងចំណោមអ្នកប្រកួតទាំង571នាក់នៃប្រទេស60ដែលបានដាក់ពាក្យគម្រោងពីប្រទេសសិង្ហបុរីដែលជាគម្រោងផ្ដាច់ព្រាត់រួមមានដូចជាវិស្វកម្មភូមិសាស្ត្ររបស់ក្រុមហ៊ុន Arup Singapore ដែលជាគម្រោងអភិវឌ្ឍចម្រុះកម្ពស់64ជាន់និងជាន់ក្រោមដីចំនួន3ភ្ជាប់ទៅនឹងស្ថានីយ៍រថភ្លើង MRT រោងចក្រផលិតទឹកនិងប្រព័ន្ធកម្មទឹកកខ្វក់របស់ក្រុមហ៊ុន Acom Singapore និង KPEL Infrastructure Holding ដែលជារោងចក្រចម្រាញ់ជាតិអំបិលខ្នាតធំពីសមុទ្រឬទឹកសាបពីអាងស្តុកទឹក Marina ក្រុមហ៊ុន Jacobs Engineering Group and Singapore National Water Agency ដែលមានរោងចក្រចម្រោះទឹក TOS ជាផ្នែកមួយនៃគម្រោងប្រព័ន្ធលូទឹកជ្រៅក្រោមដីដើម្បីបម្រើតម្រូវការទឹករបស់សិង្ហបុរីអ្នកឈ្នះនឹងត្រូវប្រកាសនៅក្នុងពិធីប្រគល់ពានរង្វាន់នៅថ្ងៃទី24ខែតុលាក្នុងសន្និសីទពានរង្វាន់ហេដ្ឋារចនាសម្ព័ន្ធឆ្នាំ 2019 ដែលនឹងប្រព្រឹត្តទៅនៅសិង្ហបុរីទស្សនិកជនជាទីមេត្រីពេលនេះកម្មវិធីព័ត៌មានសំណងនិងអចលនៈតប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់សូមអរគុណចំពោះការចំណាយពេលវេលាតាមដានទស្សនាសន្យាថានឹងជួបគ្នាសាជាថ្មីនៅសប្តាហ៍ក្រោយគណៈពេលនេះនាងខ្ញុំប៊ុនសៅសុភ័ក្រនាងនិងក្រុមការងារសូមអរគុណសូមជម្រាបលា